ម៉ោងចិត្ត7ព្រឹកហើយស្រីស្រី3នាក់និងកូន2នាក់ទៀតមិនទាន់ឃើញមកដល់ទៀតអូនោះមកដល់ល្មមហិចសំបត្តិនេះទៅបាញ់គូខ្លួនទេតែកាត់ព្រៃទាំងជុំហ្នឹងខាំវាស្រួលអើយសែនស្រួលបានដើរកាត់ព្រៃចម្ការកស៊ូទាំងយប់កុំថាឡើយដល់មនុស្សចាស់សុំបីតកូនក្មេងក៏វាចិត្តសឿងដែរជាពិសេសខ្មោចមិនណាឆ្លាតណាតែយំមួយម៉ាត់ក៏មិនយំផងណែអាក្មេងតូចកុំមើលមុខអញអើហើយនេះជិះក្បត់អង្ការមកហ៎ណាអាគូបាឈុនគុំខ្វែអាកូនឈួតណែអាបាត់តាណែមីតាំងលីម៉េចហ៊ានជាអញផងហ៎អញបែរមានសឹងចាក់ហើយស្គត់ទេបច្ចាក់អញកាប់តែកោកុំចូលជាមួយអញអញមីតាំងលីយ៉ាងច្រើនងប់ម្នាក់មួយស្មារទេហឹស្អីហើយក៏អស់ចាំម្នាក់បានខំស្ពងមេកងណាអាមុខខ្មោចសម្បត្តិត្រឹមអាក្ដេតនៅអង្គការកម្ចាត់ចោលត្រឹមឯងនឹងស្អីគេតាក៏ភ្លើងមកដាក់អង្គការមិនឲ្យកាន់ផងហើយគិតស្មានថាអង្គការនឹងទុកចាយខ្លាំងដែរហើយបញ្ជាក់អត់ដូចកាប់ដាក់គ្នាទៅអាណាមើងងាយឈ្មោះអញងប់ដាក់គ្នាទាំងអស់មីតាំងលីអញផ្ញើទុកសិនចុះនេះឯងចាំមើលណាអើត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 ើសរុបនៃកាប់ខ្លួនឯងងប់ទៅហើយបញ្ជាក់តែងប់អត់ដូចកាប់ដាក់គ្នាទៅតាំងលីមកទៅរៀនម្ល៉េះរៀនស្ដីអត់មានកងតម្រិតចឹងវាត្រមឡើងបានហើយណាបងអត់ចេះបដូរឡើងកន្លែងនោះភ្លេចបាត់ហើយ